ានអីនេះថ្ងៃជ័យប្រសើរជួបជ័យបងប្អូនប្រុសស្រីហេហងទុកគ្នាមកដល់លើកទីនេះក្រាបសំពះនឹងប្តីប្រពន្ធនឹងថាប្រែងប្រពំប្រយមទេវតាអើយពូជាអើយសុខសប្បាយទៅស្រោកន្លងពោះស្រោកអ្នកតាយនឹងពូនពីជ័យរៀបសម័យល្អល្អនឹងប្រពីទូងឋានទៅមានទឹករនូតរលទាំងទៀតសឹងតែឆាត់ឆាយនឹងនៅរាសាអ្នកម្ចាស់ជាមានណាឲ្យសក់សប្បាយដំណាំដាំដុះទងស្លាខ្លោស្វាយសោកអង្គស្ដែកនេះប្រាក់សប្បាយជុលមកអេតអាក់អេឈើក្នុងនៃកាលនៅក្នុងព្រៃវើបើកសត្វតំឆ្នាំងពឹងសម្បោះទៀតសោកច្រឡំព្រះថាទីគឺក្រុមព្រៃបណ្ដូលឲ្យអ្នកកាត់ចៅឲ្យព្រះកាត់ចងឲ្យទូលទូឲ្យមូលអរមានសោកទូដីរំដាប់ចេះសូដូនចាប់អំបោះចង់នេះទៅថតីសោកសំប្របីប្រកិនឲ្យចេះក្រុមស្័យប្រពូទេពតាឋានទូឲ្យពូសោកយកឈើវិញផែកឡើងតែឈ្មោះកន្លងយកឈើកន្លោះក្នុងហើយកុំឆ្លុះប្របីដាស់សារីកែទៅសោកចិត្តជួយរំលឹកទៅចាប់ក្រុមចិត្តជារួមគ្នារួមព្រឹកពីដែរទៅស្អាតព្រះខ្លាំងនឹងយកអំណាចទៅពលកាពីសត្រូវរីកែទៅស្អាតយ៉ាងក្នុងយុទ្ធជាធម្មជាព្រះអាជ្ញារៀងរាជិតបាំងបីខ្មោចវិជាទាំងអស់លោកគេប្រំបីពីបានប្រសិទ្ធិបើដឹងពីគ្រិនបំរងវិជ្ជារាជសារនៅស្បោរណ្ដាស់នៅសង្កសីលើកឡើងប្រកបប្រកក្រុមទៅវងណាក់មោតាតានឹងអត់ធូរអត់ទៀងរវងអីនៅរុកឡានទីណាមោតាតាពិបាកអរានតោសម្មាសម្ពុទ្ធកណមោតាតាពិបាកអរានតោសម្មាសម្ពុទ្ធតាអមដែលៀបព្រះអង្គទ្រឹងពីពុទ្ធសាវិលាបាលព្រោះរឿងថាយានៅអស់មីបាទីបងរៀបតែកូនចៅគឺញាតហៅមួយមកជុំផងចង់ដៃសាទោអោយពូកាន់កាំព្រិព្រិនគោរពរងជិញទេវតាព្រះភូមិព្រះស្រុកនរទេវតាមួយមកជួយជាតិសន្សាស័យបាត់អីខ្ញុំបានហើយគេតើធំដែលកូនប្រុសស្រីអាភៀពីទៀងគាត់កាលថ្មីៀបចឹងចង់ណាស់ចំណេះកាធំអោយនាងនេះចឹងពីរួមរះប្រៃនឹងប្រពន្ធដូចទីមានបានតើកាលវាពុំបាច់ចាស់ជុំបើស្រួយបើសាអស់ហើយថ្ងៃណែថ្ងៃជាពលាបបវអមរកអតិយុដោយនៅសិទ្ធិជ័យជួជាយាមហាប្រកលរាជាទៀតឯកើអ្នកទំពីទាំង3ទាំង4មកកើតចាត់ចែងរៀបថែតាមប្របីនៃពីបុរាណគឺពុកឥឡូវមានចឹងថាបណ្ដាកើតផ្សេងរំលឹកនឹកដល់មានការធ្វើខាងមកខាងគឿងខាងគុំជួជុំក្នុងទៀតចាំស្ដាប់ខ្ញុំនឹងជាប្រាប់មានថាបដិបត្តិងារឯឈ្មោះអីពីមានលឿនបានឡើងទៅគេហកម្មគេថ្មីក្នុងគៀវលាតែណែអូយកាផែបើតាអូយអើយអូយអើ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 យយោចាមួយមកជូចាមួយចាមួយចាថ្ងៃណែថ្ងៃជាបញ្ញាបងលុយឡានជុំបាត់ខ្ញុំជឿនិយាយតាចាស់គុំប្រត្រីតូចធំកន្លោះប្រមងនេះមកថាកណោជាពៀននេះថានៅជាកាញ់ជឿនអាយគុំជឿនគេលេចឡើងគេគុំជឿនគុំរកជាស្ដីបាត់ជុំណាថ្ងៃណាបងថ្លៃឡានជឿនអស់នឹងគេតាក្រោតាមទំនៀមអ្នកដើមវិញញៀមជុំមកជំនៀមសុំមិត្តគ្រប់គ្នាគ្នាចាស់ប្រត្រីដីណាយដែលមានប្រាជ្ញាទុំជួយថាប្រងប្រងណែអ្នកដំសង្ឃមុនពីពីគុំជឿនសែនព្រានឲ្យបានសុខជាទីតាខាងខាងគ្រប់មកបាទខ្ញុំមិនកើតព្រោះអស់ជឿនមុនទាំងអស់ចឹងនេះគាត់មានក្មេងចិនទីគ្រាវកលាមួយតែជួនខែក្នុងទ្វាអញ្ជើញជូនជីតាចេះបាណាគង់តែគាត់ថាចោះណែណែថ្ងៃជាពលាអស់ខ្ញុំបាទគង់ជឿនអស់លោកជឿនតាមកពីសាជុំមើលរឿងជឿនមកពីសាថាបាត់មានគុកចៃតាតូនតំកន្លោះប្រមងមីម៉ាញ់ជិះជិះតាខាងតពូជិះជិះតាខាងឯម្ដាយជិះពីសាអស់សំាយគ្រប់គ្នាអស់លោកជិះតាទាំងមកជុំជុំគេអស់សោះមនោសាខាចាប់បតលទឹកមលៀងហាក់ថាចាប់សរាសេះចយមួយបែបអមុកទៀងពុកជិះនេះខ្លាញ់យូទុំសាយគួយខាញ់ថាតែនេះហើយណែតែទាំងសាច់ថាទាំងនោះសាច់អង្ខែនទាំងញឹមលាសិកមានសាច់ទៀតទៀតទីងទីងប្រៃជាអង្ហុងខមានទាំងសំឡងនេះគូឆែងក្រៃជឿនគូក៏លាយឆៃពោផងនេះមានតែសៀបទេណាជឿនជឿនធ្ងន់ណាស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 ់
miền đất bông tia phải đất tiền hình này có phong na bà lúc dây ta cứ khơi mục na bị xa mục muốn cái chị đôi ta chích ba mà cũng sẽ còn xa cùng tình việc hay này chọc ba bằng bài hà con pro một pin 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 đi bàn luôn tay luôn lên đi bàn hình cầm lần đâu kia hạt hạt kia thầm mây đây thầm mây không tiêu việt thay này xong mà chạc thật mà chạc đây chui bay bạch thèn xa không tiêu việt thay này xong mà miệng xây xu xây rõ mây cực có chậm quy thay này ta dân tớm của sọ bố đây thầm này cầm mây là nào thả gọi sọ đấy cứ đây lò ta xong prang phải hơi chốc nghĩ gì vậy cách coi chuyện gì cứ đây lò mình mới đi nè chúng ta vợ vợ bỏ cái này bỏ đây mình ở đây nữa mà tê rô xì miền bạc đây lò tao nát cái lò đây bà xong kia nữa cả lò ấy xong kia mà lũ dây ta mô cái xa con rong bay đòn chẳng chắc chẳng hủy mùn mô con rong kia chung hay